ខ្លោចអស់អឺរបស់យកអឺចាប់បងប្អូនអើយកន្តែខោទុកចោលបងប្អូនអើយនេះអាឡែងថត vlog អឺចាប់បាត់ហើយគ្មានអីស៊ីយប់នេះនេះអូចាប់បាត់ហើយបងប្អូនអើយនេះកន្តែខោទុកចោលអាឡែងដើរថតបានដែរអាឡុងបដោយ សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះរៀងប្លែកតិចមើលតែតម្រង់វីដេអូដឹងហើយវីដេអូនេះខ្ញុំធ្វើផុសក្នុង YouTube ណាខ្ញុំចាប់ផ្ដើមធ្វើ YouTube វិញហើយខានធ្វើដូចជាខ្ទង់7 8ឆ្នាំហើយកាល2019ណាខ្ញុំធ្វើ YouTube ដែរតែឥឡូវខ្ញុំមកធ្វើវិញហើយខានឡើងមកចូល6 7ឆ្នាំហើយឥឡូវចាប់ផ្ដើមធ្វើឥឡូវនេះធ្វើយើងធ្វើរបៀបលក្ខណៈ vlog សកម្មភាព real life ប្រចាំថ្ងៃរបស់យើងណា ចឹងបងប្អូនដែលចូលចិត្តចង់មើលវីដេអូបែបកំបែបអឺលក្ខណៈ vlog សកម្មភាពរាល់ថ្ងៃអីណាអញ្ចឹងអាចចូល subscribe channel មួយនេះឲ្យទៅទៅទៀតហ្នឹងខ្ញុំផុសរាល់សកម្មភាពធ្វើការក៏ដូចជាសកម្មភាពរស់នៅប្រចាំថ្ងៃក៏ដូចជាដើរលេងបោះតង់អីចឹងណានៅប្រទេសកូរ៉េខ្ញុំប្លែកប្លែកខុសពីគេអញ្ចឹងបងប្អូនចង់មើលបែបលក្ខណៈវីដេអូវែងវែងអីណាចឹងបងប្អូនចូលទៅក្នុង channel YouTube subscribe ឲ្យទៅតែថាក្នុង channel ហ្នឹងខ្ញុំចង់បដូរជាថ្មី យើងអត់កាត់ច្រើនអីញ៉ៃញ៉ៃទេយើងដាក់ទៅជាលក្ខណៈសកម្មភាពរៀលរៀលហ្មងអញ្ចឹងណានៅកូរ៉េស្មាននេះអត់ទាន់ល្ងិតទេបងប្អូនក្នុងខែ6ខែ7នេះបើសិនជាឲ្យល្ងិតហ្មងខ្ទង់ម៉ោង8ជាងអី8:40អីណាបានល្ងិតបន្ទាប់ពីចេញពីធ្វើការមកជាទូទៅខ្ញុំដើរហាត់ប្រាណ10នាទីអញ្ចឹងណាដើរតាមអឺវាលវាលនេះរោងចក្រគៀនខ្ញុំនេះសិតតែខ្មែររោងចក្រគៀនហ្នឹងណាគេធ្វើម៉ោង7ម៉ោង8ហ៎ តោងចាក់ខ្ញុំតើអត់ការងារធ្វើម៉ោង5:40ចេញហើយចេញម៉ោង6តែ5:40ចេញរាល់ថ្ងៃបាន2នាក់អាឡុងហ្នឹងឯងចាំរោងចក្រអាឡុងវាឈឺជើងបងតែថាឥឡូវអន់ហើយឆ្កែគេខាំមកមកណាទេបាទអឺឥឡូវធំលឿនណាអាឡុងតើបានងូតទឹកឲ្យផងនេះចាំឲ្យងូតទឹកឲ្យ Hello fan មួយមើល Hello Hello ឥឡូវទៅមើលកន្លែងខ្ញុំដេកបងប្អូនខ្ញុំដេកនៅក្នុងរោងចក្រទេរោងចក្រនៅ container តាំងពីមកចូល2ឆ្នាំហើយនេះរោងចក្រខ្ញុំរោងចក្រខ្នាតទូចដែរទេធ្វើតែ3នាក់មេការជនជាតិកូរ៉េហើយម៉ុងហ្គោលនិងខ្ញុំខ្មែរ3ជាតិសាសន៍អញ្ចឹងណាហើយនេះអើយសាមូស៊ីលហើយបន្ទប់នេះធ្វើការធ្វើអីបោះតកាយហ៎ហើយកន្លែងនេះកុងតឺន័រដែរកុងតឺន័រមួយជួរនេះវា3អានេះស្តុកអីវ៉ាន់ទុកស្តុកអីវ៉ាន់ទុកហើយកន្លែងនេះកុងតឺន័រខ្ញុំដេកខ្ញុំដេកមកដបងដបងតកែឲ្យដេកទៅហ្នឹងហើយខាងនោះតាការ៉េតែតាការ៉េចេញទៅខ្ញុំបដូរពីកុងតឺន័រនេះទៅដេកកុងតឺន័រនោះដោយសារឯនោះមានទូទឹកកកកន្លែងធ្វើម្ហូបធ្វើអីចឹងណាឥឡូវមកមើលបរិវេណជុំវិញកន្លែងខ្ញុំដេកនេះបងប្អូនកុងតឺន័រដេកឡើងកាចាស់ហើយនេះហ៎ហើយខាងមុខនេះខ្ញុំមានដាំដំណាំឥឡូវមកមើលខាងក្រោយសិនមកមកជំនានេះដីរាល់រាល់ឆ្នាំគេដាំពោតដាំដំណាំអីចឹងណាដល់ពេលឆ្នាំនេះអត់ដឹង មិនគេអត់ដាំសោះទុកស្មៅចោលនេះហើយជុំវិញគៀនផ្ទះខ្ញុំហ្នឹងមានភ្នំបងប្អូនភ្នំស្អាតនិយាយរួមទាំងខែក្តៅខែត្រជាក់ស្អាតហើយម្លុកនោះកន្លែងគេចតឡានការងាររោងចក្រគេហើយនេះផ្ទៃខាងក្រៅឥឡូវចុះទៅមើលខាងនេះសិនឥឡូវខ្ញុំចុះអុយយ៉ានេះបងប្អូនស្មៅស្មៅល្អស្មៅនេះបងប្អូនស្មៅលេងពីនេះអាឡុងអាយ៉ាស្មៅស្អាតបងហាហាហាឈឺជើងផងមកកទ្រូ នេះកុងតឺន័រខ្ញុំដេកតកែគាត់ឲ្យដូរកន្លែងដេកដែរប៉ុន្តែខ្ញុំអត់ដូរអញ្ចឹងណានេះថាយើងនៅទីនេះវាវា free free អត់អស់លុយអត់អស់អីទេទឹកភ្លើងអង្គអីចឹងណា free មួយសែនតែថាវាពិបាកមួយយ៉ាងតិចក្នុងខែតិចខែតិចយើងតិចយើងនៅកុងតឺន័រអញ្ចឹងណាប៉ុន្តែអត់អីទេខ្ញុំនៅឡើងស្វមហើយឡើង2ឆ្នាំហើយបើយើងទៅដូរដូរកន្លែងនៅថ្មីវាចឹងថាវាឆ្ងាយកន្លែងរោងចក្រហើយវាអស់លុយមួយខែដូចជាគេកាត់20ម៉ឺនជាងខ្ទង់100ជាងដែរអញ្ចឹងណាហើយវាពិបាកក្នុងការនេះចឹងណាយើងអ្នកធ្វើវីដេអូបើបានទេសភាពនេះព្រៃភ្នំពណ៌បៃតងចឹងទៅយើងស្រួលថតវីដេអូថតអីចឹងណាប្លែកប្លែកជូនបងប្អូនមើលរាល់ថ្ងៃហ្មងចឹងបានសុខចិត្តនៅទ្រាំនៅនេះមួយឆ្នាំទៀតទេជមើលឆ្នាំក្រោយចង់ដូរអី OK សុំតកែដូរអញ្ចឹងណាហើយណាមួយនេះនៅបានពីរនាក់អាខ្លងផង បាទខ្លងបាទអាអាបកាច់ណាតោះឥឡូវទៅមើលអឺ Review ក្នុងផ្ទះក្នុងផ្ទះខ្ញុំមានអីខ្លះ ហើយខាងក្រោយកុងតឺន័រកន្លែងខ្ញុំដេកហ្នឹងនេះខ្ញុំដាំអានេះតសក់គេកូរ៉េគេហៅអ៊ុយអ៊ីអូអ៊ីហើយអានេះអាលឹកកូរ៉េគេហៅស៊ូប៉ាក់ប៉ុន្តែអាលឹករបស់ខ្ញុំដាំដូចគ្មាននេះទេបងប្អូនអើយក្រិនក្រិនយើងដាំដាក់អញ្ចេះហ៎វាអត់មានសារធាតុគ្រប់គ្រាន់ណោះមើលឡើងនេះអស់ហើយអីចេញក្តាប់ហ្នឹងនេះយីចេញក្តាប់មួយឯណាបងនេះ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 ជាមួយដាក់ focus នេះនេះនេះឃើញទេទូចហើយនេះតសក់បងប្អូនតសក់គូក្តាប់ដែរនេះតសក់ចេញក្តាប់ហើយនេះនេះនេះមើលជាមួយខ្ញុំដាក់ឲ្យមើលក្តាប់តសក់នេះនេះនេះបងប្អូននេះនេះអូឡើងណែក្តាប់តសក់ឡើងប៉ុណ្ណាណៃនេះណែមើលខាងនេះដូចជាមានមួយដែរនេះខាងនេះអូនេះនេះផ្កាបងប្អូននេះផ្កានេះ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 ឃើញក្តាប់តសក់តសក់អានេះតសក់អាពូធំគេបាទនេះអានេះមកលៀមតើឥឡូវទៅមើលក្នុងផ្ទះបងប្អូនអូមើលមុខផ្ទះសិនមុខផ្ទះខ្ញុំដាំដំណាំច្រើនណាស់គ្រាន់ហូបក្នុងខែក្តៅចេះយើងបានដាំដំណាំចេះយើងកាត់បន្ថយចំណាយខ្លះដែរនេះបងប្អូនអាអាកន្លែងនេះអឺជាអាណាប៉ុន្តែវាអត់ទាន់ឃើញដុះទេខ្ទង់កន្លះខែទៀតទេបងប្អូនអើយនេះប្រហែលជាអាចនឹងដាក់ជីច្រើនពេកដាក់ជីសនេះដាក់ឡើងពីប្លោះដល់ពេលហ្នឹងទៅតាំងពីដាក់អាហ្នឹងមកមានអារម្មណ៍ថាដូចដើមឈើវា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 ជីខ្លាំងពេកយកមើលតកួនអីបងប្អូននេះឡើងឡោកលឹកអស់ជីខ្លាំងពេកយកចាំមើលរកាយចេញវិញហើយនេះស្ពៃអានេះស្ពៃស្អីហ្នឹងបងល្អនេះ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 ឃើញទេល្អល្អនេះហូបអត់តន់ឡើងក្រហមលឹកអស់ហើយនេះហើយនេះសាឡាត់សាឡាត់ក៏ល្អដែរនេះបងប្អូនសាឡាត់ទៅអូលឹកអានេះផ្ទាប់ជាមួយសាច់ជ្រូក3ជាន់អាំងសាំខ្ចុកសល់ឆ្ងាញ់សាឡាត់ដាំ3 3 3 3ឡាំងហើយខាងហេអាបកាច់ហើយនេះហើយនេះអឺទ្របបងប្អូនទ្របគាត់កើតនេះទ្របដូចទុនទុនមេឃនេះស្ពូនទៅអស់ហើយនេះទ្របពីដើមបាននេះបានអឺពេញប៉ោះបងប្អូនអានេះពេញប៉ោះពេញប៉ោះធំពេញប៉ោះនេះឃើញអឺចេញផ្កាមកនេះផ្កាផ្កាពេញប៉ោះហើយយើងដាក់ដាក់អឺកុំឲ្យវាដួលយើងជួយទប់វានេះចងបានពីរដើមដែរហើយនេះផ្ទះអាឡុងទិញកាលហ្នឹងដូចជា50ដុល្លារទិញផ្ទះឲ្យអាឡុងដេកឥឡូវមានអីយើងទិញអាធំចឹងមកចំណេញអត់ខាតទេវាដេកបានហើយឥឡូវនេះខាងមុខផ្ទះហើយនេះម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់បងប្អូនហើយនេះពូលពូលបើកយប់យប់ចុះណាហើយកន្លែងនេះកន្លែងលាងចានលាងអីរបស់ខ្ញុំនេះហើយនេះដាំអឺស្លឹកខ្ទឹមប៉ុន្តែអត់រស់សោះយើងទិញអាធំគេនេះមកស្រាប់ឲ្យវាដាំអត់រស់ហើយខាងនេះអេតចាយកដងអីអីបងប្អូនអើយមួយខែមួយខែទឹកអស់ពី30000ណាឥឡូវចូលទៅមើលក្នុងផ្ទះខ្ញុំម្ដងនេះមានអីបងប្អូនអើយអាញ៉ែញ៉ៃអាំងនៅត្អែកយើងខ្ជិលរៀបចំនេះហើយនេះដាំបាយចោលដាំបាយចោលហើយនេះខបងប្អូនអើយខខនៅមួយពេលទៀតខមួយពេលស៊ីស៊ីស៊ី2ថ្ងៃអីចឹងណាឥឡូវដាក់ចោលសិន អានេះប្រើភ្លើងយើងដោតភ្លើងទៅយើងប្រើបានអត់អត់ប្រើហ្គាសទេម៉ាស៊ីននេះហើយនេះទូទឹកកកទូទឹកកកអត់មានអីច្រើននៅក្នុងទូទឹកកកវាមានការ៉េមានអីចឹងណាដាក់របស់ណាដែលកកកដូចជាម្ហូបហើយនេះគ្រឿងក្នុងទូនេះតើអត់បានទៅទិញចិត្តអស់ម្ហូបហូបហើយទីកន្លែងនេះម្លុកនេះខ្ញុំដាំបាយធ្វើម្ហូបចឹងណាហើយមានកមានអឺរាវចានអីចឹងទៅហើយទឹកដាក់មួយធុងយើងគ្រាន់លាងចានលុបមុខផឹកផឹកអីចឹងណាតកសាប៊ូហើយនេះកញ្ចក់កន្លែងខ្ញុំ skin care ទេហ្នឹងឥឡូវនេះខាងនេះវិញទូទូដាក់ប៊ីជើងទូដាក់ប៊ីជើងខ្ញុំដាក់មកមកថតចឹងទៅហើយកៅអៅនេះយើងដាក់មកនេះនៅកុងតឺន័រអត់ស្អាតទេបងប្អូនអើយយើងមកធ្វើមកឲ្យតែបាននៅទេអីអីរៀបចំក៏មិនសូវស្អាតដូចយើងនៅបន្ទប់ផាត់ធឺអឺផ្ទះជួលអីដែរហើយនេះទូដាក់សម្លៀកបំពាក់សម្លៀកអីទៀតចឹងណាហើយគ្រឿងសង្ហារឹមនេះសិតតរោងចក្រខ្ញុំធ្វើទេរោងចក្រខ្ញុំធ្វើខាងខាគួហើយអានេះមិនមែនឈើណាអានេះក្តារក្លាក់កេស្អាតតើនេះសិតតតុកអឺយកពីរោងចក្រយកមកប្រើប្រាស់ទេនេះនេះនេះអីនេះកែអីអីនេះហើយនេះអីសិតតយកមកប្រើប្រាស់នេះនេះគេធ្វើទៅវាខូចតិចអត់បានទេអារបស់ចេះហ៎ដល់ពេលអញ្ចឹងទៅយើងខូចយើងឃើញនៅស្អាតអីយើងមកយកមកប្រើប្រាស់ទៅ ហើយនេះតុយើងដាក់ហូបបាយហូបអីចឹងណាហើយមានកន្លែងតុការងារខ្ញុំមួយតុកុំព្យូទ័រហើយមានតែប៉ុណ្្នឹងបងណាកន្លែងហើយនេះមកថតតុនេះខ្ញុំដាក់អីវ៉ាន់សភៅអីចឹងណាហើយគៀនសិនអីចឹងទៅហើយកន្លែងនេះកន្លែងខ្ញុំដេកនេះក្រែក្រែនេះតកែគេអត់ទិញឲ្យមួយក្រែនេះធ្វើខ្លួនឯងឯក្រែនេះហ៎វាមានកែវាមានអីចឹងណានេះតែថាពូកនេះគាត់ទិញឲ្យមួយយើងបាទពូកបានអីដេកស្រួលដែរយប់យប់ហ៎ហើយនេះមានតែប៉ុណ្្នឹងបងណាហើយក្នុងបន្ទប់ជាមួយខ្ញុំដាក់0.5ឲ្យមើលហើយនេះតែអត់សូវច្បាស់ទេនេះបន្ទប់ខ្ញុំដេកតែប៉ុណ្្នឹងបងនេះអាញ៉ៃអាញ៉ៃឃើញអាញ៉ៃអាញ៉ៃតើរៀបចំហ្មងនេះអាងតនៅត្អែងអីត្អែងហ៎តើមេមេមកថតវីដេអូអញ្ចឹងទៅរឿងអឺរៀបចំអញ្ចឹងណាហើយអាកន្លែងពូកប៉ុងនេះទិញមកបិទអត់មាននេះហ៎វាអត់មានកៅដាក់អាកានោះបិទឡើងលបអស់វាអត់ជាប់សោះនេះបានមកប្រឡោះឥឡូវលបអស់ទៀតហើយតើបានរៀបចំជាមួយទិញអានេះគេយកមកបិទពីលើឲ្យជុំវិញហ្នឹងមកឲ្យឃើញស្អាតតិចនេះបងប្អូនមានតែប៉ុណ្ណាកន្លែងនេះអូឥឡូវមហូបនេះអស់ហើយមហូបខ្លោចអស់ហើយខបានមកពេលទៀតបងប្អូនអើយជីវិតពលករអញ្ចឹងស្ងោធ្វើមហូបម្ដងអញ្ចឹងស៊ីពីរពេលអីចឹងដោយសារយើងអត់សូវមានពេលហ៎ចេញធ្វើការមកហត់ផងអីផងយើងគ្រាន់ដាំបាយអញ្ចឹងទៅមានមហូបស្រាប់អញ្ចឹងណាឥឡូវចេញមកក្រៅមកក្រៅមក review កន្លែងបន្ទប់ទឹកកន្លែងខ្ញុំងូតទឹកងូតអីចឹងណាឥឡូវនេះចេញមកក្រៅជឿទៅទៅចេញមកចេញពីធ្វើការមកបិទភ្លើងបិទអីអស់នេះមកបិទទ្វារបិទអីចឹងណាហើយនៅខាងក្នុងនេះអឺខាងក្នុងនៅខាងក្រៅក្នុងរោងចក្រនេះមានឡាន2ឡានតកែអញ្ចឹងណាតកែឲ្យដេកចាំរោងចក្រពីរអ្នកអឡុងនេះដេកចាំឡាន និយាយលេងបងប្អូនអានេះរោងចក្រខ្ញុំរោងចក្រខ្ញុំជំនាញដាក់ឲ្យមើលនេះ0.5មកនេះឃើញនេះរោងចក្រខ្ញុំរោងចក្រខ្នាតទូចរោងចក្រយូរហ្នឹងបងចាំងជំនាន់កៅអីខ្ទង់កៅយូរហើយរោងចក្រនេះហ៎ហើយនេះកន្លែងម៉ាស៊ីនបូមអឺធូលីអាលំអងដែលយើងកាត់ឈើកាត់អីហ៎ហើយនេះនេះបងប្អូននេះអាអានោះមិនកុងតឺន័រកន្លែងខ្ញុំដេកមួយជួរហ្នឹងអញ្ចឹងដើរមកប្រឡោះនេះមកនេះកន្លែងបន្ទប់ទឹកកន្លែងខ្ញុំដេកកាលខ្ញុំមកដំបងដំបងណាខ្ញុំមកដំបងដំបងខ្ញុំអត់ទៅនៅកន្លែងកុងតឺន័រមិញទេខ្ញុំនៅកុងតឺន័រទី2ហើយកន្លែងធ្វើម្ហូបនេះខ្ញុំនៅកន្លែងនេះសិកតាំងគេគេហៅគេគេហៅសិកតាំងប៉ុន្តែដោយសារយើងទៅធ្វើម្ហូបអីនោះទៅសិកតាំងនេះទុកចោលហើយមេការគាត់មកមកនៅវិញអញ្ចឹងណាមិនមេការមកនៅឯគាត់មកស្នាក់ពេលថ្ងៃថ្ងៃមកពីធ្វើការអីម៉ោងបាយ1ម៉ោងអីគាត់មកសម្រាប់នៅទៅនឹងឯងនេះនេះកន្លែងសិកតាំងខ្ញុំពីមុននេះកន្លែងពីមុនកាអ្នកដែលមើលវីដេអូខ្ញុំដំបងដំបងដឹងហើយនេះកាលមកដំបងរៀបចានឡើង3ម៉ោងណាបានរួចតកែគាត់នេះហ៎ចានច្រើននេះអត់ខ្វះចានហូបទេនេះគ្រឿងផ្ទះបាយសម្ភារៈផ្ទះបាយអីនេះហ៎នេះចានកកោកនេះវាយទេនេះកែវចានអាទូចអាធូចអាធំមួយមាននេះនេះសិតថាចាននេះបងប្អូនអត់ខ្វះចានហូបទេរោងចក្រខ្ញុំកន្លែងនេះឡាបូអានេះហ្គាសចក្រានគេហ៎ឥឡូវនេះឥឡូវដើរតាមរហូតអឡុងអឡុងដើរតាមរហូតមកអឺបត់ជើងមកងូទឹកចឹងទៅវាមកមកអង្គុយដេកចាំចឹងណាបានពីអ្នកអឡុងហ្នឹងឯងរាល់ថ្ងៃមកដេកចាំចឹងទៅយើងនោះកន្លែងបន្ទប់ទឹកជាមួយខ្ញុំទៅឲ្យមើលអឺនេះកន្លែងមកលុកនេះនេះមុខសិតាំងនេះមេការគាត់ដាំនេះដាំអឺអានេះស្អីនេះដូចជាលពៅតឡាចស្អីមើលតែស្គាល់នេះបងប្អូនស្គាល់នេះឃើញតែដើមតែអត់ទាន់ឃើញផ្លែបងប្អូនស្គាល់ដើមនេះដើមមកអីគេចាំ comment ផងព្រោះមិនតឡាចក៏លពេលមិនមែនលពៅទេប្រហែលអាចនឹងតឡាចហើយនេះបងប្អូនអានេះស្ពៃអឺសាឡាត់សាឡាត់សាំងឈួការ៉េគេហៅហើយនេះម្ទេសអូម្ទេសបងប្អូនម្ទេសផ្លែឡើងចេះបាត់ហើយហ្នឹងនេះម្ទេសនេះនេះនេះម្ទេសផ្លែអូអានេះឡើងធំប៉ុណ្ណានេះបើខ្ញុំដាំមុនអត់ទាន់ផ្លែសោះគាត់តែផ្កាមបងប្អូនអូដល់ប៉ុណ្ណានេះអានេះម្ទេសអត់ហិលគេមកហិលអត់ហិលទេអត់ដឹងដែរមើលទុំសិននេះមកមកថត់មកតាមរហូតអាខ្លងនេះមើលកន្លែងបន្ទប់ទឹកខ្ញុំដេកនេះអូបន្ទប់ទឹកខ្ញុំដេកបន្ទប់ទឹកខ្ញុំងូតទឹកនេះបងប្អូនអត់ទៅស្អាតទេនៅនេះហ៎នេះអានេះម៉ាស៊ីនម៉ាស៊ីនបោកក្អាវខ្ញុំបោកចឹងណាបោកចឹងទៅតន់យកទៅតបោកពីយប់ចឹងទៅព្រឹកឡើងខ្ជិលមក តតែល្ងាចវិញម៉ោងទឹកបានយកទៅហាលអានេះពូលទេបងប្អូននេះពូលហើយខ្ញុំបាក់ពូលសិន OK ច្បាស់នេះនេះកន្លែងកងតាក់ហើយនេះម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ណានេះបងប្អូនទឹកក្តៅទឹកត្រជាក់ចឹងទៅនេះដងរោងចក្រខ្ញុំមានដងស្រាប់អត់ពិបាកទិញទឹកទិញអីគេទេចង់ប្រើមិនមកសេរីនេះយើងបូមខ្លួនឯងចឹងណាហើយនេះបូមបូមពីដងមកវាចូលក្នុងអាម៉ាស៊ីនពងទឹកក្តៅនេះយើងចង់បើកទឹកក្តៅវានេះវាចេញទឹកក្តៅទឹកត្រជាក់ទឹកត្រជាក់មកល្មមចឹងណានេះយើងបើករ៉ូម៉ាណេទៅវាចេញហើយបើកឲ្យមើល OK អូភ្លេចចុចកងតាក់អីខាងនោះយើងបិទទៅ OK នេះនេះអឺមអឺដងហ្នឹងបងប្អូនអាដងដូចយើងដងនេះដែរហើយនេះកន្លែងទូកថសាប៊ូកថអីប៉ុន្តែខ្ញុំអត់ទាន់បានលាងដោះសម្អាតវល់ពេកចិនធ្វើការមកហត់ផងអីផងទប់ទឹកប៉ុណ្ណឹងបងទប់ទឹកឲ្យប្រគុណប្រគុណនោះនៅខាងនោះវិញប្រគុណនោះបើប្រគុណផ្សេងទៀតប្រគុណនោះមកលុកទៅខាងនោះវិញ តែមិនបាច់ទៅមើលប្រគុណអត់ស្អាតទេឥឡូវមកមើលអីក្នុងរោងចក្រវិញថ្ងៃហ្នឹងមកវីដេអូហ្នឹង review ជុំវិញរោងចក្រហ្នឹងទាំងអស់ហ្មង បងប្អូនដែលចូលចិត្តបែបលក្ខណៈរៀលអីចឹងណាកុំភ្លេចអឺ follow អូកុំភ្លេច follow កុំភ្លេច subscribe channel មួយផងនេះហើយនេះរោងចក្រខ្ញុំបងប្អូននេះហើយជីគេឆាបងប្អូនឡើងកាចាស់ងោងនេះ ឥឡូវនេះក្នុងរោងចក្រជាមួយខ្ញុំដាក់ឲ្យមើល OK រោងចក្រអានេះកន្លែងពូលជាទូទៅពេលព្រឹកខ្ញុំចូលធ្វើការម៉ោង9ម៉ោង8អី8:40 8:40អីមកបើកភ្លើងបើកអីហីនេះវាបើកចឹងណាបើកចឹងទៅភ្លឺចឹងទៅនេះអឺរោងចក្រធ្វើមកមួយឡុកប៉ុណ្ណឹងបងប្អូននេះកន្លែងនេះអីកុកតាក់បើកម៉ាស៊ីនបើកអីចឹងណាខ្ញុំនៅក្នុងរោងចក្រចឹងមុននឹងចូលធ្វើការយើងកន្លះម៉ោងអីយើងមកបើកហើយបើសិនជាថ្ងៃណាកាត់ឈើបិទស្គុតបិទអីអានេះម៉ាស៊ីន SG គេហៅម៉ាស៊ីនបិទស្គុតណាបិទសាច់ឈើកុំឲ្យវាឃើញណានេះចឹងបើកទុកកន្លះម៉ោងបានវាក្តៅក្តៅបានយើងអាចនេះប្រើបាននេះបិទស្គុតអញ្ចឹងបិទស្គុតអញ្ចឹងអានេះយើងកាត់ឈើទៅវាមិនសាច់ឈើនេះវាសាច់ឈើអញ្ចឹងយើងធ្វើអត់ស្អាតបើយើងប្រើម៉ាស៊ីនណានេះវាបិទស្គុតនេះបិទស្គុតខាងចេះបិទចឹងកុំឲ្យវាឃើញសាច់ឈើអញ្ចឹងណាអានេះឥឡូវនេះហើយនេះទំធ្វើហើយថ្ងៃហ្នឹងបិទចូលឈើថ្មីហ៎អានេះឈឹមដេគេហៅឈឹមដេសម្រាប់ឈឹមដេនេះវាមានគ្រឿងយើងធ្វើកាត់ចឹងទៅវាមានអឺនេះរួចបានយើងយកមកតឡើងអានេះជាងគៀនគៀនហើយនេះម៉ាស៊ីនម៉ាស៊ីនអឺនេះវាយកែវាយកែអាយើងកែទាញចុះទាញឡើងចូលនេះហ៎ហើយនេះលោកដុតកម្ដៅ លោកដុតកម្ដៅនៅពេលខែត្រជាក់ហ្នឹងបងបងប្អូនអ្នកតាមដានវីដេអូខ្ញុំដឹងហើយខែត្រជាក់អីយើងដុតទៅដុតអើយមុនចូលធ្វើការ1ម៉ោងអីចឹងទៅមកដុតទៅដើម្បីឲ្យវាក្តៅងុំពេញរោងចក្រអត់មានម៉ាស៊ីនកម្ដៅទេរោងចក្រខ្ញុំមានតែហ្នឹងឯងហើយយើងខាងខាគូនេះកតិចឈើយើងកាត់ឈើកាត់អីសកតិចនេះយើងយកមកទុកដុតទុកអីចឹងណានេះដាក់ឡដាក់អីចឹងទៅតែប៉ុណ្ណឹងបងប្អូននេះរោងចក្រខ្ញុំធ្វើតែប៉ុណ្ណឹងធ្វើតែពីរមុខទេការងារគោលណាហើយបើសិនជាខែតិចខែតិចសម្បូរការងារច្រើនការងារច្រើនធ្វើអាចដល់ថ្ងៃសៅរ៍អាទិត្យទៀតតែចូលខែ6ខែ7នេះស្បោយវិញហើយស្បោយអត់សូវមានការងារធ្វើទេរោងចក្រខ្ញុំធ្វើតែម៉ោងគោលទេការងារណាហើយនេះគៀនរោងចក្រនេះគៀនរោងចក្រនិយាយរួមរោងចក្រខ្ញុំសេរីបងប្អូនវាសេរីភាពមួយយ៉ាងដែរយើងសូវមានសម្ពាធចឹងណាយើងធ្វើតែ3នាក់មេការបើអត់មានការងារទៅមកមកមកដូចថ្ងៃនេះអីម៉ោង6ស្អីចេញម៉ោង5កន្លះ5លើសតិចតួចអី40ជាងអីចេញនេះបងប្អូនណានេះក្នុងនេះតិចលហឹមនេះម៉ោងកាហ្វេអីចឹងណាម៉ោងអង្គុយផឹកកាហ្វេលេងចឹងទៅ វាម្យ៉ាងណាបងអានេះដើមដើមស្អីគេផ្លែមូនណានេះហ៎មកផឹកកាហ្វេលេងចឹងទៅនេះកន្លែងអាឡុងអង្គុយលេងអង្គុយអីចឹងទៅតន់បានសម្អាតទេផងនេះនេះយើងសម្អាតអីចឹងណាមកឡងឥឡូវ bye bye fan មួយវីដេអូប៉ុណ្ណឹងបានហើយហើយវីដេអូខ្ញុំចង់បញ្ចប់ប៉ុណ្ណឹងសិនចាំមើលវីដេអូក្រោយទៀតខ្ញុំធ្វើបែបលក្ខណៈផ្សេងអីទៀតចង់ឲ្យប្លែកអារម្មណ៍កុំឲ្យថាអូកំប្លែងរហូតមើលទៅសាំអីចឹងណាយើងធ្វើបែបលក្ខណៈ vlog ហើយក្នុង channel ហ្នឹងខ្ញុំផុសច្រើនផុសបែបលក្ខណៈវែងវែងចឹងរៀលរៀលចឹងណាថ ថា vlog សកម្មភាពប្រចាំថ្ងៃក៏ជាដើរ review អីមួយ camping បោះតង់ឬក៏អឺទៅដើរលេងកន្លែងស្អាតស្អាតនៅប្រទេសកូរ៉េអញ្ចឹងណាអញ្ចឹងបងប្អូនកុំភ្លេចជួយ subscribe channel ថ្មីមួយផងនេះមិនមែនថ្មីទេប៉ុន្តែ channel ហ្នឹងចាស់ចង់ខ្ញុំចង់មកមក channel ហ្នឹងខ្ញុំដាក់តាវីដេអូវែងសុទ្ធអញ្ចឹងណាOK អញ្ចឹងជួបគ្នាវីដេអូក្រោយទៀត bye bye អូកុំភ្លេច comment ពាក្យថាចប់មួយផងដើម្បីដឹងអឺខ្លោចអស់អឺលបយកអឺចប់បងប្អូនអើយចប់បាក់កដៃខោទុកចោលអូនេះឡើងហុយនេះហុយតាមនេះពេញអូកដៃខោទុកចោលបងប្អូនអើយនេះអាឡែងថត vlog អឺចាប់បាត់ហើយគ្មានអីស៊ីយប់នេះនេះកដៃខោទុកចោលអាឡែងដើរថតបានដែរអាឡុងបដោយបានហើយ bye bye ជួបគ្នាវីដេអូក្រោយបងប្អូន bye bye បិទត្រឹមអាឡុងហ្មង។